បាទតានតឹងដែរសម្រាប់ការប្រកួតនេះក្រុមទាំងពីរបើបាន3ពិន្ទុថ្ងៃនេះគឺរឿងសង្ឃឹមខ្លះដែរនេះបាទកន្លែងនេះបាល់ប៉ះដៃបាល់ប៉ះដៃក្នុងប្រអប់គ្រោះថ្នាក់តែអត់អីឥឡូវទស្សនាការប្រកួតបន្តឱកាសរបស់ខាងខេត្តកំពង់ធំចូល1-0មិនបាច់បន្ថែមទេបាទលេខ7គាន់សៀវមេងបាល់នេះរមៀលត្រាក់ចូលទៅក្នុងសំណាញ់ទីបាទដោយខ្លួនឯងតែម្ដងបាទបាល់កន្លែងនេះមិនមែនខកខានអាកាសបាទបាល់ប៉ះដៃកំពុងធំក្នុងប្រអប់ហើយអត់មានពិន័យវាបកមកវិញលឿនបាទគឺបានក្របបាល់បញ្ចូលទីតែម្ដងបាទនេះយើងទស្សនារូបភាពយឺតបាទមួយជើងបាទសល់ពីកន្លែងកោលេខ8បាទលេខ8ហើយខ្សែការពីទៅក៏អត់ទាន់ណាបាទកន្លែងនេះបាទលេខ7ទៅគ្រាន់តែមើលពីក្រោយទេបាទទៅតែម្ដងបាទបាល់រមៀលបាទចូលទីបាទនាំមក